បាទអានេះអបសក់នៅផ្ទះយូយូអាទិត្យអាទិត្យអបសក់អបសាណាដើរចេញមកក្រៅតិចវាឆ្លាស់មុខឆ្លាស់មាត់ហើយនេះឡាននិយាយយកមកខ្ញុំក៏អៀអៀបាននិយាយហ្នឹងចេះដឹកជើងជូនយកមកមួយវាមានឱកាសបានថតនៅខ្សែវីដេអូចែកជូនបងប្អូនទស្សនាផងបាទឯណាក៏ប្រៃឯណាក៏ព្រីទៅឯណាក៏ព្រីទៅឯណាក៏ព្រីដែរបាទអត់មានដែងភេលុយឯសើព្រីទាំងអស់ហើយនេះនឹងដឹកមកហើយមកបាទមានកប៉ិលិហ្នឹងឯងវាមានមួយកដប់មួយកដប់វាអត់មានទីជុំជន់ធំទេបាទវាមានតូចតូចចឹងបាទវាមានមួយកផ្លាក់បាទណាអសប់ in center វាបើកធំគាត់បើកឆ្លាស់ដែរហើយនេះមាន family dollar ហើយនេះយើងមក Jasmine Buffet បាទអានេះ Buffet ត្មងណាយើងខាបាហ្វេបាហ្វេហ្នឹងប៉ុន្តែវាអត់ហ្វេវា Buffet បាទយើងអូខេយើងនិយាយចឹងស្ដាប់នេះក៏បានមានអីបាទនេះគឺប្រពន្ធខ្ញុំហើយនឹងប្អូនគាត់បកកើតពីរនាក់ហ្នឹងអ្នកទាំងអស់នេះមើលតែដូចគ្នាហ្នឹងមើលមុខវាដូចគ្នាអត់ទេនោះនោះប្រពន្ធខ្ញុំនោះនឹងយេនអាអ្នកទស្សនាខ្សែវីដេអូចាស់ចាស់ខ្ញុំស្គាល់ហើយនោះយេនោះហ្នឹងប្អូនថ្លៃខ្ញុំមកប្អូនប្អូនប្រពន្ធខ្ញុំបកកើតអាហ្នឹងប្អូនទី3ហ្នឹងគ្រួសារប្រពន្ធខ្ញុំទី2បងគាត់មានបងប្អូន7នាក់បាទទី3ខ្ញុំទី4បើរាប់ទាំងមួយស្លាប់អឺស្លាប់ហើយគេមិនរាប់ទេរាប់ទេពួកគេរាប់តែអាចងុយអូនៅរស់វាដួលវាលំហ្នឹងរាប់អីនៅទី3ពួកខ្ញុំទី2ឯងបងខ្ញុំនៅផ្ទះស្តូញ៉ាណាទី1ចាក់បងខ្លៃបាទឥឡូវក៏តាមដានទស្សនាទាំងអស់គ្នាបាទអាហ្វ្រិកឡាទីនមួយអូខេអញ្ចឹងចាំបន្តិចទៀតមើលទាំងអស់គ្នាបាទយ៉ាអូខេអឺចូលទៅបាទចេសមីនមើលតុបតែងគេល្អដែរបាទមើលបាទនេះតបតែងនេះ3អង្គាចូលតាមមកយូរហើយបាទកន្លែងនេះស្អាតយើងចាំមករកកន្លែងស្អាតហើយកន្លែងតបតែងនេះក៏ស្អាតដែរគួយឡៃនេះវ៉ារឲ្យឲ្យលុយគេច្រើនពេកស៊ីតប៉ាំងពោះដូចនេះឡៃនេះគេដាក់ប្រចាំងភ្លើងមើលទៅគួរឲ្យចង់ញ៉ាំមើលទៅដល់តមកគេតោះតឲ្យមើលមកមើលទៅដូចងាញ់ដល់ហ្នឹងដាក់អានេះមួយវិញអានេះដូចងាញ់នឹងទៀតមែនអានេះស្រស់ស្រស់បាទ
ៅខាងនេះទៀតព្រោះខ្ញុំពងដួលមើលទៅដាក់ភ្លើងបាញ់ទៅក្រហមដូចឆ្ងាញ់ដល់ហើយនេះនេះឆ្លាតវាដាក់ភ្លើងមកទៅគួរចង់ញ៉ាំបាញ់ចឹងទៅហ្នឹងកន្លែងវាស្អាតបាទហើយនេះចឹងណាមើលពីសាគេហើយនេះកន្លែងស៊ុបស៊ុបគេក៏ផនវាដាក់មួយម៉ាត់ទៅដូចឆ្ងាញ់ផនវាមែនអីក្រោពូនខ្ញុំពងដួសអានេះតាមទៅដួសអានឹងឲ្យមួយទៅអីក្រោបអីនេះវាអីក្រោបយេនេះយកសាវទៅមួយដាក់ពីសាមួយអាយមិនអើយមកមកខាងនេះអស់ហើយនេះតបោហ្នឹងបោឡាយទៅអានេះឆ្ងាញ់អាមួយនោះដូចអត់ឆ្ងាញ់ទេមកអាយមិនគេគួរចង់ញ៉ាំវាសាឡាត់គេនេះនេះតបោច្រើនអានោះអត់ទេកប៉ែកលែកគេណោះចាំចាក់បោទឹកសោះបោអីអីអានោះអត់ទេអត់តខាត់ហ្មងបាទខ្លៅមិនថោកអីណាមើលងុំអីគេដាក់ឲ្យអីច្រើនណាស់ដាក់នេះហ្នឹងណាបាច់ទៅស្មាននេះវិញវាឆ្ងាញ់ដែរនេះព្រីមមែនមានអាយស្គ្រីមមានអីទៀតOh,
កែបស្រកហ្នឹងដាមយកក្តាមទៅភ្លក់មើលយើងពួកដូចក្តាមយកភ្លក់តាមមើលឆ្ងាញ់តាមយើងយកអត់ឆ្ងាញ់យើងយកត្រៃនេះយ៉ាងណាត្រៃនេះយ៉ាងណាអត់ឆ្ងាញ់ដាក់ទៅលេវលេវហ្នឹងឡើយនេះមានអីវាដាក់ទៅទៅគ្រាន់បាទអូខេចាប់ដល់3ទៅដល់លក់នៅមកជីបឆៃនេះម្ដងជីបឆៃនេះអីអ៊ីនហូបដែរឆៃនេះក៏អស់ស្អីគឺឆៃនេះដែរអរិបកោរឿងណាតែនេះចៃនេះបាច់ចូលខ្មែរបើពួកអានឹងតែពេលយើងញ៉ាំមកអស់ក្តាយវាពួកវាខំរោមកយើងមកថាទីឆៃនេះហ្នឹងអស់ញ៉ាំហូបនេះក៏ចាំមិនគេព្រោះនេះស្រួលប៉ះដីបាទអត់មានប៉ះណាលេបលេបទៅកន្លែងផ្សេងប៉ះយ៉ាណូទុំនិយាយចេះចេះគ្រោះបើមិនវាឆ្ងាញ់ក៏ដាក់គ្រោះយ៉ាមែនតើអានេះដាក់ទឹកគ្រោះទុកខំអ
បងថានេះស្វាត់ណាស្រាប់មើលសាឡាត់ហាត់ណាបងនេះខ្ញុំអត់តន់ប្រើណាមានតែ៣រោសក់អីក៏អត់នឹងហ៎យ៉ាអីក៏អត់ទេមានតែនឹងអត់មានអីចាក់ទេបងបាទអីសាឡាត់ហ្មងប្រកចំនួនចាំសម្រោអត់ដល់មុនមកកោងចង់ទៅងន់ញ៉ាំទៅឡាត់ហ្នឹងទៅយើងដៃញាក់ចំមុខអត់អត់អីចូលក្នុងនោះអត់ឃើញណាគេកំបោតតត្រូវទីមួយចានពីរនេះពីរនេះទៅកាយចង់ជាប់ងន់មកឆាយនេះញ៉ាំឲ្យញឹកញឹកដាក់គ្រូខ្មៅនឹងចានទាំងចានមកហេអញ្ញាសាច់អញ្ញាមកណាស្វិតអីនេះនេះមកបាច់ជួយស្មាជឿនជឿនប្រាំទីតាមខែអស់ក្បាលពោះហ្នឹងមិនបន្លែមកបាច់ជួយស្មាទឹកបាច់ជួយស្មាទៅបែរទឹកទៅត្រូវដាក់ជួយស្មាដែរនេះអើចង់ឆ្ងាញ់ណាស់ហើយមកអោយលៀងមាត់ជីបោជីបោអោយមាត់ទៅកើតមកក្រៅអោយជីបោជីបោលៀងមកចាញ់ផ្អែមអោយអានៅចាប់ចេះតែកុំឲ្យកុំឲ្យត្រាំនេះទេអូអានេះស្អែមប្រកណត់ហ่าស្អែមមែនទែនណាអូស្អែមខ្ញុំខ្ញុំជ្រិញណាអឺចាប់សពគ្រប់អស់ហើយបាទកាមកជោកែអបសុកអបសាមនេះបៀលស្មៃទៀតយកប្រពន្ធបហាញើមត្រូវបហាប្រពន្ធស្រែកវាក់មកអត់ហ៊ានទេរួញបាទរួចរាល់ហើយមករួចយប់មកអ
ឡើងកលាក់ពោះសម្បត្តិគេនាំជីម៉ូតូជីម៉ូតូសាយខូនអឺដែលឆ្អែតឆ្អានដល់ប៉ុណ្្នឹងនេះផឹកទឹកនេះផឹកទឹកនេះតែអីកាន់តែច្រើនណាមហូបនឹងធ្វើអត់បោងពោះបាទប៉ុណ្្នឹងហើយដើរកំសាន្តទៅឆៃនេះរេស្តូរ៉ង់អីនេះបងពូវិញណាសុំសត្វអរគុណច្រើនបាយបាយបាយមើលថ្ងៃតិចណា